ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកំរងឃើញលោកណប់បញ្ញរិទ្ធបញ្ចេញអារម្មណ៍សោកសៅដោយកំពុងខូចចិត្តរឿងស្នេហាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងតារាចម្រៀងដ៏ល្បីឈ្មោះនៅហងមានលោកណប់បញ្ញរិទ្ធបានបញ្ចេញអារម្មណ៍សោកសៅដែលប្រិយមិត្តឃើញហើយមានអារម្មណ៍សង្ស័យថាដោយខូចចិត្តរឿងស្នេហានោះសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនឹងឡាយតារាចម្រៀងប្រុសរូបសង្ហាលោកណប់បញ្ញរិទ្ធបានវិលត្រឡប់មកចា ក្នុងសកម្មភាពធម្មតាដោយក្នុងបណ្ដាសង្គមឡើងវិញហើយបន្ទាប់ពីតារាប្រុសរូបនេះហាក់ស្ងប់ស្ងាត់ពីមិត្តភក្តិក៏ដូចជាអ្នកគាំទ្រមួយរយៈពេលធំមកនោះចាងណាមិញត្រឡប់មកលេចមុខសារជាថ្មីលើកនេះលោកណប់បញ្ញរិទ្ធហាក់មិនសូវរីករាយដោយកាលពីមុនឡើយព្រោះបើមើលតាមរយៈសកម្មភាពនិងពាក្យសម្ដីដែលលោកសរសេរបង្ហោះនៅលើ Facebook របស់លោកប្រៀបដូចជាលោកកំពុងតែមានរឿងសោកសៅនៅក្នុងចិត្តអញ្ចឹងឯង ជាស្ដែងដោយលើកឡើងនេះតារាចម្រៀងដ៏ល្បីឈ្មោះនិងមានប្រជាប្រិយភាពខាងលើបានបង្ហោះរូបថតបង្ហាញទឹកមុខក្រៀមក្រំប៉ុន្មានសញ្ញាក់នៅលើកណីចាកណីនៃ Facebook របស់លោកដែលក្នុងនោះមហាជនចាប់អារម្មណ៍ខ្លាំងត្រង់ caption របស់លោកដោយបានរៀបរាប់ថាមេឃងងឹតអាចមានឥទ្ធិពលលើស្នាមញញឹមរបស់មនុស្សបានតែបើបេះដូងមនុស្សមានពណ៌ដូចជាមេឃងងឹត ច្បាស់ណាស់គឺលែងមានមនោសញ្ចេតនាហើយអាចនិយាយបានថានេះពិតជារឿងកំរណាស់ដែលតារាចម្រៀងលោកណប់បញ្ញរិទ្ធបង្ហាញសារក្រៀមក្រំដោយកំពុងតែខូចចិត្តរឿងស្នេហាលើបណ្ដាញសង្គម Facebook ព្រោះកន្លងមកគេឃើញច្រើនលោកចែករំលែកចំណេះដឹងនិងបទពិសោធន៍ដល់អ្នកសិល្បៈស្រកក្រោយៗឲ្យរឹងមាំនិងមានរឿងល្អៗចែករំលែកជានិច្ចតែពេលនេះ វល់ត្រឡប់មកលើកនេះធ្វើឲ្យแฟนๆចាប់អារម្មណ៍ត្រង់នឹងតែម្ដងដោយសារតែលោកបង្ហាញទឹកមុខក្រៀមក្រំស្រពាប់ស្រពូនថែមទាំងបង្ហោះសារបង្កប់ដោយអត្ថន័យគួរឲ្យចាប់អារម្មណ៍ដែលមើលទៅលោកកំពុងតែខូចចិត្តរឿងអ្វីមួយដែលមានអ្នកខ្លះលើកឡើងថាខូចចិត្តរឿងស្នេហាតែលោកមិនបានបញ្ជាក់ច្បាស់ថាលោកខូចចិត្តរឿងអ្វីនោះឡើយគ្រាន់តែពេលនេះយើងដឹងថាលោកមិនដូចមុនឡើយព្រោះលោកមុនគឺរួសរាយ ចាញញញឹមញញែមនឹងចែករំលែកតែបទពិសោធន៍ល្អៗនឹងផ្ដល់ស្នាមញញឹមដល់អ្នកជុំវិញខ្លួនជានិច្ចតែពេលនេះលោកបែរជាធ្វើមុខស្រពូនចាក្រៀមក្រំនឹងបង្ហោះអត្តន័យគួរឲ្យចាប់អារម្មណ៍មេឃងងឹតមានឥទ្ធិពលសម្រាប់អ្នកញញឹមតែបើចាចិត្តមនុស្សងងឹតហើយនោះគឺគ្មានស្នាមញញឹមនោះទេ ដូច្នេះអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់តារាចម្រៀងប្រុសរបស់រស្មីហងមាសលោកណប់បញ្ញរិទ្ធគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា